បុរសម្នាក់អង្គុយត្រាំទឹកកករយៈពេល3ម៉ោងបំបីកំណត់ត្រាជើងខ្លាំងសញ្ជាតិលីទុយអានីម្នាក់បានសម្រេចចិត្តអង្គុយក្នុងទូត្រាំទឹកកកអស់ជាច្រើនម៉ោងដើម្បីបំបីឯកតកម្មពិភពលោក Guinness បរិសុទ្ធនេះបាននិយាយថាខ្លួនចង់តេស្តភាពអត់ធ្មត់ខ្លួនឯងដោយចំណាយពេល3ម៉ោង1នាទីជាមួយដុំតកករហូតអាចឈានទៅបំបែកឯកតកម្មពិភពលោក Guinness Valian Romanowski បានជាប់ក្នុងសិភើកំណត់ត្រា លោកបានអង្គុយក្នុងទូកញ្ចក់រៀងបួនជ្រុងនៅកណ្ដាលទីក្រុងចំណាស់វីនីអេសអូថោនក្នុងប្រទេសលីទុយអានីមន្ត្រីកំណត់ត្រាហ្គីនេសបានតាមដានសកម្មភាពនេះបានជាប់រហូតដោយបានបញ្ជាក់ថាលោករ៉ូម៉ាណូស្គីគឺជាម្ចាស់កំណត់ត្រាបច្ចុប្បន្នដោយបំបីកំណត់ត្រាថ្មីលើកំណត់ត្រាចាស់ សូមរំលឹកថាការពីខែធ្នូឆ្នាំ2020កន្លងទៅជនជាតិបារាំងម្នាក់ធ្លាប់បានបំបីកំណត់ត្រាត្រាំទឹកកកនេះដោយអង្គុយត្រាំទឹកកកក្នុងរយៈពេលត្រឹមតែ2ម៉ោង35នាទីប៉ុណ្ណោះមានរយៈពេលខ្លីជាងលោករ៉ូម៉ាណូស្គីសូមអរគុណចំពោះការគាំទ្រត្រយងBigNews